វិញអាជ្ញាធរបាននឹងកំពុងរៀបចំទីទួលសុវត្ថិភាពក្នុងខេត្តរតនគិរីនោះគណៈទឹកបានជន់លិចដល់តំបន់ទំនាបនានានៅថ្ងៃនេះយោងតាមមន្ទីរធនធានទឹកនិងអូតូនិយមខេត្តក្រោយមានភ្លៀងធ្លាក់ជាបន្តបន្ទាប់នោះបានធ្វើឲ្យកម្ពស់ទឹកឡើងដល់11ម៉ែត្រនិង88សង់ទីម៉ែត្រកម្ពស់ទឹកប្រកាសអាសន្នក្នុងទន្លេនីខេត្តរតនគិរីគឺ12ម៉ែត្រកន្លះមន្ត្រីធនធានទឹកនិងអូតូនិយមខេត្តបានបញ្ជាក់ថាអញ្ញាធិការកំពុងរៀបចំទីទួលមានសវត្ថភាពមធ្យោបាយសម្ភារៈចាំបាច់នានាដើម្បីជួយសង្គ្រោះដល់ពលរដ្ឋនិងអំពាវនាវប្រជាពលរដ្ឋត្រូវបង្កើនស្មារតីប្រុងប្រយ័ត្នចំពោះគ្រោះធម្មជាតិដែលនឹងអាចកើតឡើងជាយថាហេតុនេះផងដែរយោងតាមក្រសួងធនធានទឹកនិងអូតូនិយមនៅក្នុងសប្តាហ៍ទៅមុខទៀតនេះកម្ពុជានៅតែបន្តរងឥទ្ធិពលប្រព័ន្ធសម្ពាធទាបអូសបន្លាយលើភាគខាងជើងប្រទេសឡាវនិងប្រទេសវៀតណាមគប់សំនឹងខ្យល់មួយសុងនិរដីក្នុងកម្រិតមធ្យមដោយឡែកក្នុងមហាសមុទ្រប៉ាស៊ីហ្វិកព្យុះទី6ឈ្មោះខានុនក៏កំពុងធ្វើដំណើរឆ្ពោះទៅភាគខាងកើតនៃប្រទេសចិនផងដែរ